មីនាសាងគនិចវ៉ាបងប្អូនថ្ងៃនេះយើងចូលទៅវីដេអូមួយទៀតនៅក្នុងវេរីទី15គឺប៊ុនខេណាប៊ុនខេថាយើងកុំឲ្យចំណាយពេលច្រើនយើងចូលទៅសាច់នេះដីនៃមេរៀនរបស់គ្នាអូខេអូខេប៊ុនខេគឺយើងយកតម្រង់ប្រយោគសំខាន់ៗដែលយើងរៀននៅក្នុងវេយ្យាករណ៍មេរៀនមួយមួយយកមកប្រើយកមករំលឹកឡើងវិញណាអូខេអ្វីដែលសំខាន់នឹងគឺក្នុងវេទនី15នេះតេមកអ៊ីដេសនេះតេមកអ៊ីដេសនេះតេមកអ៊ីដេសកាអីចឹងទៅណាតេអ៊ីម៉ាស់នេះតេអ៊ីម៉ាស់តេម៉ាស់មាន2តេអ៊ីម៉ាស់តែថាសកម្មភាពកំពុងតែប្រព្រឹត្តដោយរស់រវើកឬក៏សកម្មភាពមួយដែលស្ថិតណាដែលស្ថានភាពរបស់វាប្រព្រឹត្តមកពីអតីតកាលមករហូតដល់លើតែពុំទាន់បានបញ្ចប់អានេះគេហៅថាpack on you ណាហើយនឹង present on you អូខេអញ្ចឹងយើងមើលតេមកអ៊ីដេសនេះតេមកអ៊ីដេសនឹងឆាក់ឈីណូតតេមកអ៊ីដេសតតេមកពាក្យថាតូរីម៉ាស់ណាអូខេអញ្ចឹងឆាក់ឈីណូតតេមកអ៊ីដេសតេមកអ៊ីដេសនឹងប្រតាល្អបានអាចធ្វើបានអញ្ចឹងឆាក់ឈីណូតតេមកអ៊ីដេសថារូបបានណាអាចថារូបបានអីថារូបអាចថារូបបានណាអណតវៈឆាក់ឈីណូតតេមកអ៊ីដេសណាអាចថារូបបានណាអាចថារូបបានគេគាត់ថាអាចថតរូបបានឬក៏តតេមូអ៊ីដេសកតអាចថតរូបបានទេគេបើដាក់ថាក្រោយគេអញ្ចឹងចាក់ស៊ីណូតតេមូអ៊ីដេសថាថាអ្នកអាចថតរូបបានគេសាន់តូសឺសាំងវ៉ាប៉ាសូកូណូតមតេអ៊ីម៉ាសមតេអ៊ីម៉ាមកពាក្យថាមកឈីម៉ាសមកឈីម៉ាបែរថាមានឬក៏កាន់បែរថា holding hold possess ឬក៏ carry អូខេប្រែបានអត្ថន័យពីរយ៉ាងប្រែអាចប្រែថាកាន់ឬក៏ប្រែថាមានโอเคនៅទីនេះប្រែថាមានណាអូខេសាន់តូសឺសាងវ៉ាប៉ាសូកណូមតេម៉ាសលោកសាន់តូសឺមានប៉ាសកនមានមិនមែនទៅមានឥឡូវទេមតេម៉ាមានតាំងពីអតីតកាលមកណាឥឡូវនៅតែបន្តមានពុំទាន់បានលក់ឬក៏ពុំទាន់បានបាត់បង់ទេណាសាន់តូសឺសាងវ៉ាប៉ាសូកណូមតេម៉ាសអូខេចូលរេប៊ុនប្រយោគទៅហោម្ដងអូខេអ៊ីជីបងខូណូកាតារូគឺអូមរ៉ាតេម៉ូអ៊ីដេសកាណាតេម៉ូអ៊ីដេសតេមកអ៊ីដេសកាជាសំណួរណាអូខេខណូកាតារូគឺអូណាមូរ៉ាតេមកអ៊ីដេសកាមរ៉ៃម៉ាស់ណាមរ៉ៃម៉ាស់ប្រែថាសុំទទួលបានអូខេអញ្ចឹងខណូកាតារូគឺអូមរ៉ាតេមកអ៊ីដេសកាតើខ្ញុំអាចបានឬខ្ញុំអាចទទួលបានឬក៏និយាយចំទៅខ្ញុំអាចសុំកាតារូគនឹងបានអត់ខណូកាតារូគកាតាឡុកណាគេធ្វើកាតាឡុកអេអ៊ីដេសយ៉ូនេះអេអ៊ីសោចាឬក៏បាទអ៊ីដេសោល្អតាល្អតាដូសោសូមអញ្ជើញយកអូខេនេះបងខណូជីសោខារីតេមកអ៊ីដេសកាខណូជីសោអូខារីតេមកអ៊ីដេសកានេះតើអាចនេះតើអាចខ្ចីខារីម៉ាណេះខារីម៉ាសតើអាចខ្ចីនេះជីសោនេះបានអត់នេះតើអាចខ្ចីវចនានុក្រមនេះបានអត់នេះតើអាចខ្ចីវចនានុក្រមនេះបានអត់すみませんちょっとねすみませんちょっとសំតោណែអាចតនឹងណែរៀងស្ទាក់ស្ទើចតបង្ហាញនៅការបដិសេធណែដោយមិនបដិសេធចំគឺថាចតណែすみませんちょっと今使っていますね使いますね使いますតើជា使っていますនឹងសកម្មភាពកំពុងតែប្រព្រឹត្តណែថាបច្ចុប្បន្នកាលណែបច្ចុប្បន្នកាលណែបច្ចុប្បន្នកាលកំពុងបន្តបច្ចុប្បន្នកាលនេះ present continuous ណាអូខេ ima skatte ma ឥឡូវកំពុងប្រើនេះកំពុងតែប្រើអូខេ sam ang koko de a
son de va ikemasen koko de ason de va ikemasen de va ikemasen te va ikemasen te ke na te va ikemasen nung yo ke sap de nung mao ne ke sap te ke nung mao hai bong chmuoy va ikemasen pa tha man aj rư ko ham ne koko de va ason de va ikemasen man aj lei nuti ni ban te rư ko ham lei nuti ti ni ke hai ne ke chlai vinh hai ពី5ហើយហើយបាទចូលហើយគេយ៉ងបាំងយ៉នបាំងស៊ីយ៉ាគឺឈោស៊ីយ៉ាគឺឈោណូដេនវ៉ាបាំងហ្គោមានសាំងដេនវ៉ាបាំងហ្គោដេនវ៉ាបាំងហ្គោអូខេដេនវ៉ាបាំងហ្គោស៊ីតេអ៊ីម៉ាស់កាមានសាំងរៀនអានខាន់ជីលេងទៅណាអូខេស៊ីយ៉ាគឺឈោណូដេនវ៉ាបាំងហ្គោស៊ីតេអ៊ីម៉ាស់កាមកពាក្យស៊ីរីម៉ាស់ណេស៊ីរីម៉ាស់ស៊ីតេអ៊ីម៉ាស់កាតើអ្នកដឹងឬក៏អ្នកស្គាល់លេខទូរស័ព្ទរបស់សៀកវិសោដែរទេសៀកវិសោនោះគឺសាលាក្រុងអូខេអ៊ីយេស៊ីរីម៉ាសែនទេអត់ដឹងទេស៊ីរីម៉ាសែនបើសិនជាគេសួរយើងថាស៊ីតេអ៊ីម៉ាស្កាប្រតិខេអ៊ីម៉ាស្កាតើអ្នកដឹងទេពេលដែលយើងឆ្លើយថាដឹងហើយស៊ីតេអ៊ីម៉ាសែនតែបើបដិសេធវិញអ៊ីយេស៊ីរីម៉ាសែនអត់មានស៊ីតេអ៊ីម៉ាសែនទេពីព្រោះស៊ីតេអ៊ីម៉ាសែននឹងអាការអត់ដឹងมันអាចណាมันអាចយកទៅជាលទ្ធផលដែលកើតឡើងណាពីអតីតកាលបានលើទេណាគេស៊ីតេអ៊ីម៉ាសែនបើអត់ដឹងក៏អត់ដឹងពេលនោះឯងណាអូខេកូបាំងម៉ារីយ៉ាសាំងវ៉ាដូកូនីសិនដេអ៊ីម៉ាសកាណាម៉ារីយ៉ាសាំងវ៉ាដូកូនីសិនដេអ៊ីម៉ាសកាម៉ារីយ៉ាសាំងណាតើអ្នកកំពុងតើអ្នកកំពុងរស់នៅណាតើកណិកំពុងរស់នៅទីទីណាដូខទីណាណាសុនដេម៉ាសុមីណាណាអឺម៉ារីយ៉ាសាំងតើអ្នកកំពុងរស់នៅទីណាអូខេអូសាកាអូនោះធំសាកានោះគឺជំរៀលអូសាកាជាឈ្មោះតំបន់អូសាកាណាទីក្រុងអូសាកាអូសាកានេះសុនដេម៉ាសអូសាកាអូសាកានេះសុនដេម៉ាសអូធំសាកាជំរៀលអញ្ចឹងជំរៀលធំអញ្ចឹងទីដីនៅតំបន់អូសាកានឹងប្រហែលជាអញ្ចឹងសិនដេម៉ាសរស់នៅអូសាកានេះកំពុងរស់នៅអូសាកាវ៉ាន់សាំងវ៉ាដុកគឺស៊ីនដេសកានេះវ៉ាន់សាំងវ៉ាដុកស្គីនដុកស៊ីនដេសកាវ៉ាន់សាំងនេះឯងដុកស៊ីនមែនអត់ដុកស៊ីនណានៅលីវមែនអត់អ៊ីយេកេខុនស៊ីតេអ៊ីម៉ាសតេខ្ញុំស្ថិតក្នុងសានភារីការឬតេខ្ញុំមានគូសកលហើយណាណាបាំងអូស៊ីកូតូវ៉ាណាន់ដេសកានេះអូស៊ីកូតូវ៉ាណាន់ដេសកាតាស៊ីកូតោនឹងណាអុពីមុខគឺបង្ហាញនៃការគួសមដាក់ស៊ីកូតោក៏បានដាក់អុក៏បានប៉ុន្តែជាទូទៅគេដាក់អុដើម្បីបង្ហាញការគួសមទៅកាន់អ្នកដែលយើងសួររកអ្នកដែលយើងសួរណាអូខេអូស៊ីកូតោវ៉ាណាន់ដេសកាណាតើការងារនឹងគឺស្អីគេខ្ញុំស៊ីដេសណាខ្ញុំស៊ីដេសគឺគ្រូបង្រៀនណាសិនសេតើគ្រូសិស្សហៅសិនសេសិនសេណាប៉ុន្តែមុខរបរខ្យូស៊ីគ្រូបង្រៀនណាគ្រូបង្រៀនមុខរបរខ្យូស៊ីណាអូខេខ្យូស៊ីដេសអូខេហ្វូជីដៃហ្គាគឺដេអូស៊ីអេតេអ៊ីម៉ាសហ្វូជីណាហ្វូជីដៃហ្គាគឺណាដៃធំហ្គាគឺរៀនណាអូខេហ្វូជីដៃហ្គាគឺយ៉ាងហ្វូជីឈ្មោះហ្វូជីដៃហ្គាគឺសាកលវិទ្យាល័យរៀនធំសាកលវិទ្យាល័យណាអូខេហ្វូជីដៃកាគឺដេអូស៊ីអេតេម៉ាសេគឺកំពុងតែរៀននៅណាអកំពុងតែបង្រៀនអូស៊ីម៉ាសណាអូស៊ីអេតេម៉ាស
កំពុងតែបង្រៀននៅសាកលវិទ្យាល័យគឺជាគេ Senmon wa nan desu ka គេសួរខ្លីមក Senmon wa នេះគេពាក្យពេញគឺ Senmon wa nan desu ka ប៉ុន្តែគេខ្ជិលនិយាយវិញ Senmon wa nan Senmon wa ប៉ុណ្ណឹងឯងគេតើជំនាញនេះគេ Nihon no bijusu desu នេះ Nihon no bijusu desu គឺសិល្បៈជប៉ុន Bijusu គឺសិល្បៈ Bijusu កាំងវិចិត្រសាលសិល្បៈកន្លែងតាំងវិពណ៌សិល្បៈឬក៏កន្លែងសារមន្ទីរសិល្បៈគេនិហនោវិជាសស្មើនឹងសិល្បៈជប៉ុនគេចាមីណាសាំងថាណូស៊ីគឺណេថាណូស៊ីគឺនិហងគោបេងគ្យូស៊ីម៉ាសូចាまたねー